បាទសូមស្វាគមន៍ចំពោះការចូលមកកាន់វីដេអូកុំព្យូទ័រអនឡាញនៅក្នុងវីដេអូមួយនេះលោកអ្នកនឹងសិក្សាអំពីរបៀបបាទ embed file បាទ PDF to Blogspot អញ្ចឹងយើងអនុវត្តទាំងអស់គ្នាបាទនៅក្នុង blog របស់ខ្ញុំនេះគឺវាអត់មាននៅនឹង document យើងនេះគឺអត់មាននៅ file PDF ទេបាទនេះគ្រាន់ជាលក្ខណៈធម្មតាសាមញ្ញនៅក្នុង home ហ្នឹងបាទទីហៅថាលក្ខណៈសាមញ្ញទេបាទគឺមានន័យថាយើងបើកកម្មវិធី Word ហើយ copy ទៅណីមក paste ចូលតែម្ដងបាទប៉ុន្តែទីនេះគឺខ្ញុំនឹងបង្ហាញលោកអ្នកអំពីរបៀបដាក់ file PDF ចូលទៅកាន់ Blogspot បាទអញ្ចឹងចង់ដាក់ឯកសារនៅក្នុងពាក្យថា document បាទអញ្ចឹងនៅក្នុង document នេះគឺមិនទាន់មានតន័យឡើយទេបាទអញ្ចឹងចូលទៅកាន់ website មួយបាទគឺ website សម្រាប់ store នៅតន័យរបស់យើងបាទគឺថា DOC បាទ stock អញ្ចឹងមកហើយ enter បាទបន្ទាប់មកយើងចុចលើពាក្យថាបាទ sign in បាទទីនេះគឺត្រូវការទាមទារនៅយក email គឺយើងវាយ email ចូលមកបាទនេះ email របស់ខ្ញុំបាទ khmerboysmart បាទ @gmail.com តមកទៀត password បាទតមកចុចពាក្យថា sign in បាទអញ្ចឹងបន្ទាប់ពី sign in ហើយយើងចុចលើពាក្យថា upload បាទយើងទាញយក file របស់យើងអញ្ចឹងយើងចុចលើពាក្យ upload ហ្នឹងមកបាទតមកយើងចុចលើសញ្ញាមួយទៀតបាទឬក៏អាចឆុស file to upload នេះក៏បានដូចគ្នាដែរអញ្ចឹងវាឲ្យតែប្រហែល300 MB ទេបាទអញ្ចឹងចុចលើពាក្យតែម្ដងចុះអញ្ចឹងទៅយក file PDF របស់យើងមកបាទឥឡូវយើងទៅរក file PDFចឹងកុំព្យូទ័រយើងអ្នកកាន់យើងគាត់នឹងថាបាទតន័យរបស់យើងនៅត្រង់កន្លែងណាបាទយើងអាចរកខ្លួនឯងយើងមកបាទឥឡូវឧទាហរណ៍ថាឯកសារខ្ញុំសារទុកនៅក្នុងអីខ្ញុំរកមើលសិនបាទនេះ book advance ចឹងចង់ប៉ុស្តិ៍នៅបាទសភៅមួយណាឥឡូវនេះបាទ PDF file បាទ access បាទក្នុងនេះបាទមាន Advanced Excel book ទៅ2010អញ្ចឹងចុចលើពាក្យនឹងមកនេះលក្ខណៈក្រហមគឺដាក់ក្រោយគេថា PDF file បាទចុចពាក្យថា open បាទអញ្ចឹងវាកំពុងទាញយក file របស់យើងនឹងហើយបាទយើងរងចាំតិចមកបាទឥឡូវវាហើយបន្ទាប់មកចុចពាក្យថា save and edit បាទបន្ទាប់មកនៅកន្លែង title នេះគឺជាកន្លែងមួយសម្រាប់ដាក់ចំណងជើងឥឡូវខ្ញុំជឿដាក់ឈ្មោះណាស់មកបាទ advance អញ្ចឹងខ្ញុំចង់លុបពាក្យនីតិវិធីខុសណាបាទ advance Excel បាទអញ្ចឹងតមកកន្លែង category នេះយើងជ្រើសបាទចង់ដាក់ជាអីបាទលើកដាក់ជាលក្ខណៈ education បាទ select category មួយទៀតខ្ញុំដាក់ជាលក្ខណៈអីផ្សេងទៀតបាទយើងដាក់ជ្រើសក្នុងឯងមកណាបាទដាក់ teacher ហ្នឹងទៅឬក៏យើងមិនជ្រើសក៏បានដែរអត់មានបញ្ហាទេត្រង់កន្លែងហ្នឹងណាបាទសូមបញ្ជាក់ផងអត់មានបញ្ហាទេយើងមិនដាក់ក៏បានដែរបាទខ្ញុំណាគេថាអីយើងទេបាទអញ្ចឹងនៅកន្លែងនេះគេហៅថា license បាទ publish domain បាទយើងអាចជ្រើសអីបាទចង់ដាក់អីក៏បានបាទឥឡូវដាក់ public domain ចុះបាទ private បាទជាលក្ខណៈឯកជនបាទអញ្ចឹងខ្ញុំមិនគ្រីសក៏បានដាក់ក៏បានអត់មានបញ្ហាអីបាទទៅពេល tag នេះឲ្យដូចគ្នាដែរ tag នេះគេហៅថា keyword សម្រាប់ search គេទេបាទយើងបាញ់ដាក់ក៏បានអត់មានបញ្ហាទេបាទអញ្ចឹងពេលយើងដាក់អញ្ចឹងហើយយើងក៏ចុចលើពាក្យថា save and exit បាទអញ្ចឹងបន្តមកទៀតបាទយើងមើលត្រង់កន្លែងនេះគេមាន Facebook មាន Twitter មានបាទផ្សេង Google ទៅ share យើងបាច់នេះបាទចុចតាមធម្មតាចោលមកអញ្ចឹងបន្តមកទៀតគឺថាត្រង់កន្លែងនេះគឺគេឲ្យយើង click បាទ back to previous version បាទយើងក៏ click ហ្នឹងមកដើម្បីទាញយកនៅ code បាទរបស់ file PDF ហ្នឹងដាក់ចូលក្នុង block របស់យើងណាបាទនិយាយទៅនៅក្នុង start doc stock នេះបាទ doc stock នេះ doc DOC stock នេះគឺជា website មួយសម្រាប់ផ្ទុកនៅតន័យ PDF តែម្ដងបាទក្នុងហ្នឹងយើងអាចទុកធម្មតាមកណាបាទអញ្ចឹងយើងមិនចាំបាច់ផ្ទុកនៅក្នុងកុំព្យូទ័រយើងក៏បានដែរងាយស្រួលណាដាក់តាមអ៊ីនធឺណិតមកល្អជាងបាទ
ចឹងតើ internet ងាប់បានវាលេងមាន file លេងធម្មតាអញ្ចឹងចូលស្ដាប់បានណាបើយើងដាក់នៅកុំព្យូទ័រវាខ្លះអាចមានបញ្ហាដោយ virus ឬក៏ដោយកុំព្យូទ័រយើងនឹងខូចហាត់ទេវាពិបាករកតំណែងរបស់យើងមកវិញណាបាទបើយើង save ក៏ចំណាយរយៈពេលយូរដែរអញ្ចឹងយើងគួរតែចេះបាទ store ទុកនៅឯកសារតំណែងរបស់យើងនៅក្នុងបាទ internet ល្អជាងណាបាទអញ្ចឹងបើ file របស់ខ្ញុំគឺជាលក្ខណៈ PDF យើងគ្រាន់ចុច click គ្រីសវាមកបន្តមកចុចលើពាក្យថា embed បាទនេះគឺជាកូដរបស់វាបាទនេះគឺជាទំហំបណ្ដោយនឹងតឹងបាទកម្ពស់របស់វានឹងយើងអាចសេរីតែនឹងក៏បានបាទបណ្ដោយដាក់បានបាទកម្ពស់ដាក់បានយើងសេរីខ្លួនឯងមកណាបាទអញ្ចឹងត្រង់នេះគឺយើង copy កូដនេះគឺយើង copy កូដធម្មតាទេបាទគេថា copy បាទនៅ clipboard អញ្ចឹងចូលមករបស់យើងវិញយើងចូលទៅពាក្យ blockchain បាទអញ្ចឹងចង់ប៉ុស្តិ៍តន័យខ្ញុំនេះគឺនៅក្នុងពាក្យថា document បាទគឺវាអត់មានតន័យអីទេខុសធម្មតាអញ្ចឹងចង់ប៉ុស្តិ៍វាយើងចូលមកក្នុងរបស់យើងមកបាទវានៅក្នុង page បាទនេះតន័យយើងនេះអញ្ចឹងយើងចុចពាក្យថា edit បាទបន្ទាប់មកយកពាក្យថា HTML បាទបើយើងយកពាក្យថា compose អត់បានទេណាទីច្រឡំពាក្យ compose នេះគាត់ជាកន្លែងខ្ញុំផាសវា control V មកអញ្ចឹងតន័យគឺពេល preview ជាលក្ខណៈបែបហ្នឹងឥឡូវដាក់ឲ្យមើលមួយបាទពេលខ្ញុំបាទ refresh នេះមកបាទខ្ញុំមើលកន្លែង document នេះបាទជាលក្ខណៈបែបម៉េចដឹងហើយបាទហេតន័យគឺធម្មតាបាទចឹងគឺយើងមិនត្រូវដាក់ចឹងទេគឺយើងដាក់វាចេញជាលក្ខណៈ PDF ងាយស្រួលក្នុងការមើលបាទគឺចូលម្ដងទៀតបាទចូលម្ដងទៀតមកបាទ edit dial ចឹងត្រូវលុបតន័យចោលបាទយើងចូលលើពាក្យថា HTML បាទយើង control V មកបាទតបមកជាពាក្យ compose ដើម្បីស៊ូមមើលយ៉ាងហេយើងទីច្រឡំថារឿងអីមិនមែនរឿងទេណាបាទនេះគឺលក្ខណៈវាបង្ហាញចឹងតែម្ដងអញ្ចឹងចុចពាក្យថា update បាទ file នេះគេហៅថា PDF នេះខាងក្រោមនេះបាទគាត់ជាលក្ខណៈដូចយើងចាក់សម្រាប់មើលវីដេអូអញ្ចឹងយើង refresh ម្ដងទៀតមកបាទនេះបាទរងចាំតិចមកបាទនេះអញ្ចឹងនេះបាទអញ្ចឹងលោកអ្នកអាចមើលដូចជា full screen យទៅយើងអាចបើកមកធំស្រួលមើលនេះបាទអញ្ចឹងយើងអាចបាទ scroll មកចុះក្រោមមកយើងអាចមើលធម្មតាមកហេនេះបាទ scroll មកយើងចាប់ទីនេះមកនេះហេបាទអញ្ចឹងយើងមកចាប់ទីក៏បានឲ្យយើងចុចលើនេះបាទទៅ page ទៅពណ៌ទី9បាទធម្មតាយើងមកយើងមើលមកក្រោមមកនេះហេបាទឬក៏យើងអាច download នៅតន័យតែម្ដងក៏បានដែរបាទនេះ download ធម្មតាណាបាទដល់ពេលនេះដល់អីគេបាទសម្រាប់ zoom តន័យរបស់យើង search អីធម្មតាណា search document អីទេបាទតែយើងមិនប្រើវាទេយើងគ្រាន់តែមើលយើងធម្មតាមកបាទណាអញ្ចឹងឡើយនេះមើលអត់ទៅច្បាស់យើងអាចចុចពាក្យថា full screen ធម្មតាទៅបាទយើងអាច download ចឹងមកបាទអញ្ចឹងរបៀបដាក់ file PDF នៅក្នុង blogspot របស់យើងគឺមានតែប៉ុណ្ណោះទេបាទអរគុណសម្រាប់ការមើលនៅវីដេអូនេះផងដែរ